សួស្តីប្រិយមិត្តអរក្នុងបណ្ដាញសង្គម Facebook ខ្ញុំបាទវិលលីណាបានមកជួបលោកយាយនិជុំបាទដែលមានប្រជជន72ឆ្នាំសពថ្ងៃមានកូនម្នាក់ដែរប៉ុន្តែកូននោះអត់នៅជាមួយទេបាទចោលលោកយាយផ្ទះផ្ទះសម្រាប់ចាស់ពីណាយាយខ្ញុំអូហើយចុះនៅផ្ទះនេះខ្ញុំផ្ទះកូននៅអូលោកយាយសម្រាប់នៅសម្រាប់ផ្ទះហ្នឹងហ៎បាទបាទបាទហើយលោកយាយជាទូរទម្រើនៅភូមិអូរដៅខេត្តកំពង់ខេត្តត្បូងឃ្មុំបាទហើយថវិកានេះខ្ញុំយកមកប្រគល់ដៃលោកយាយ60,000រៀលនេះបានមកអំណោយបានមកពីអឺប្អូនបាទប្អូននេះឈ្មោះវែងបន្តិចចាំមើលសភៅបាទប្អូននេះមានឈ្មោះថាសានីសាដាលីងបាទសានីងនេះទៅគេឲ្យស្គាល់ទៅចាស់ឲ្យចៅចិត្តជាមានសេចក្តីសុខបាទបាទនេះគឺជាសម្ដីជូនពររបស់លោកយាយហើយជូនទៅដល់សានីសាដាលីងបាទអញ្ចឹងខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលតែងតែឧបត្ថម្ភមកឡោមមកបាទសូមអរគុណសូមជម្រាបលា